យើងខ្ញុំទាំងអស់គ្នា យើងខ្ញុំទាំងអស់គ្នា បដិញ្ញាថា បដិញ្ញាថា នឹងតាមដានតែភពភពព័ត៌មានពិត តាមដានតែព័ត៌មានពិត ដែលជាប្រភពផ្លូវការរបស់រដ្ឋ របស់រដ្ឋ និងសូមនិយាយថាទេ និងសូមនិយាយថាទេ ចំពោះព័ត៌មានคล้ายៗ ចំពោះព័ត៌មានខាងខ្លាយ ខ្ញុំបាទឈ្មោះអែសរឿនតួនាទីជាមេភូមិបង្គៀបឃុំដំរីផុងស្រុកឆ្លងខេត្តក្រចេះបាទមើលតាម Facebook ប៉ុន្តែខ្ញុំមើលតែការងារព័ត៌មានណាដែលពិតទៅការងារបើបំភ្លីដែលថាព័ត៌មានคล้ายคล้ายព័ត៌មានមិនពិតប្រាកដខ្ញុំអត់មើលទេវាញុះញង់ឃើញថាញុះញង់ឲ្យប្រជាពលរដ្ឋយើងភ័យខ្លាចបាក់ស្មារតីសពគ្រប់ទាំងអស់បើនិយាយទៅព័ត៌មានមិនពិតហ្នឹងគឺធ្វើឲ្យផលវិបាកដល់សង្គមក៏ដោយប្រទេសប្រទេសជាតិយើងតាមដានភេទសម្ដេចហើយនឹងអឺជាផ្លូវការគឺក្រសួងការពារជាតិយើងហើយក្រសួងព័ត៌មានក៏ចឹងដែរហើយក្រសួងព័ត៌មានក៏គាត់លោកគាត់តែងតែផ្ដាំផ្ញើដល់ប្រជាពលរដ្ឋយើងឲ្យតាមដានសកម្មភាពណាដែលពិតបើខ្លាយខ្លាយគឺគាត់ប្រាប់ជារឿយរឿយដែរតាមបណ្ដាញ Facebook ហ្នឹងបាទអត់ទេខ្ញុំមកសារប្រាប់ដែរខ្ញុំស្រែកជាមីក្រូអីពេលប្រជុំបុណ្យទានអីខ្ញុំប្រាប់ដែរថាមើល ក្រសួងណាមើលដែលការងារណាដែលសំខាន់សំខាន់ដែលគេមិនបំភ្លេចដូចជាក្រសួងព័ត៌មានក្រសួងការពារជាតិក្រសួងរបស់เพจរបស់រដ្ឋាភិបាលអីណាហ្នឹងសិតតែការការងារពិតប្រាកដដែរខ្ញុំសូមនិយាយជូនដល់បងប្អូនទាំងអស់ថាក៏មានខ្លាំងខ្លាយគឺមិនឲ្យមានយ៉ាងហ្មងបាទសូមសំណូមពរអញ្ចឹង។